សួស្តីពុកម៉ែបងប្អូនទាំងអស់ដែលបានទស្សនាវីដេអូមួយនេះវីដេអូនេះខ្ញុំចង់ចែករំលែកថាតើអ្នកដែលចាប់ដើមចំកងដបងដបងតើយើងត្រូវមានឧបករណ៍អីខ្លះហើយថ្ងៃនេះខ្ញុំសូមแนะណំឬក៏បដោជូនជាគំនិតរបស់ខ្ញុំអ្នកដែលចាប់ដើមដបងដបងយើងគួរតែមានទីមួយហ្នឹងគឺមតតែប៉ុន្តែពណ៌មតនេះវាប្រើភ្លើងទេអឺយើងអ្នកចាប់ដើមដបងដបងគួរតែប្រើពូក อันនេះอันនេះជាពពកប្រភេទមូតូសូឡាយើងកាត់បន្ថយចំណាយវាថ្លៃបន្តិចប៉ុន្តែយើងប្រើភ្លើងសូឡាយើងប្រើពេញថ្ងៃមួយនេះយើងអាចបែកដាក់បានអាងบ้านទៅយកពីយើងអាចបែកบ้านទៅយកពីនេះសូឡាហើយយើងត្រូវតែមានចំបាច់នឹងគឺប្រដាប់វា pH នេះគឺជាប្រដាប់វា pH ហើយ យើងត្រូវវឹកទឹករបស់អីវាហើយទឹកយើងអាចលើទៅចន្លោះពី7ទៅ8តែអាចនៅចន្លោះហ្នឹងហើយហើយនេះប្រវោះ pH ហើយយើងមានជាប្រភេទប៊ីតអេលិចត្រូនិកនឹងមួយហើយយើងត្រូវតែមានពួរប្រភេទដំណក់ទឹកនេះអានេះវោះ pH ដូចគ្នាហើយការแนะណំវោះប្រភេទទឹកនេះចាំខ្ញុំណែនាំតាមវីដេអូក្រោយមួយទៀតខ្ញុំអត់ចង់ឲ្យវាវែងណាក្នុងវីដេអូនេះ អីនេះមួយទៀតនេះគឺប្រហួរសាធិធារេរ៉េក្នុងទឹកណាហើយអឺវើកការវាវើ២នេះចាំខ្ញុំនៅមហាណវីដេអូក្រោយចាស់ប្រយោជន៍ចាំអត់វាវែងនៅក្នុងវីដេអូនេះបើយើងវើទៅវាអាចវែងអីចឹងទៅអឺហើយអឺនេះជាចំណៃរបស់វាទេខ្ញុំដាក់ក្នុងកំប៉ុងចំណៃកូនយីគួរតែមានចំណៃ អឺទេមួយទៀតគឺមកមើលខាងនេះវិញអានេះជាម្សៅជំនួយមេបាម្សៅនេះហើយអឺនេះជំនួយម្សៅនេះជំនួយ pH ម្សៅនេះជំនួយ pH ហើយមួយនេះទៀតមួយនេះទៀតគឺជំនួយរ៉េជំនួយរ៉េគូន មិនសៅនេះយើងរបៀបលាអីមិនបើសិនជាបងប្អូនយើងដែលបានមើលវីដេអូនេះចង់ដឹងចាំខមមិនខាងក្រោមវីដេអូនេះមកចាំខ្ញុំនឹងមកហាយហើយមួយនេះមួយនេះគឺជាខ្សៅជំនួយសော့ជំនួយសော့យើងអាចប្រើបានគ្រប់វ័យលើកលែងតែមេពងទេដែលយើងអត់អត់ប្រើវាហើយអឺប៉ុណ្្នឹងទេវីដេអូខ្លីៗខ្ញុំចង់ចែកលេខខ្លីៗហើយបើមានចម្ងល់អីទៀត អាចខមិនសួរបានខ្ញុំនឹងប្រាប់អានេះគ្រឿងគ្រឿងដែលយើងត្រូវមាននៅក្នុងការចាក់ដែមដុំបាទអ្នកខ្លះនៅគេចិញ្ចឹមគេប្រើអំបិលនេះអំបិលគេប្រើអំបិលគ្រួសអំបិលគ្រួសហ្នឹងបារាយអឺញ៉ៅបានយកបារាយមកប ahan បើតាំងបារាយញ៉ាំក៏មានដែរតែញ៉ៅបានយកមកបោះហើយគ្រឿងទាំងអស់នេះសម្រាប់យើងការចិញ្ចឹមសត្វរបតុំដុំយើងគិតមើលទៅវារៀងច្នៃគួរសមដែរ ហើយខ្ញុំស្គាល់អ្នកដែលចាប់ឡើងត្បូងត្បូងយើងវាអាចធ្វើឲ្យបានល្អហើយច្នៃឲ្យត្រង់ស្ទងទៅតាមនឹងហើយឲ្យមួយនេះជ្រួចជាប្រហែលប្រហែលអត់តមួយនេះសម្រាប់ដុះដុះកាកសំណល់អីដែលសល់នៅក្នុងអាងយើងយើងដុះជិះវាងកាលលູບដៃអឺនៅពេលដែលយើងលູບដៃដៃយើងអត់ដល់តមានជិបអីខ្លះទេអត់ដល់តមានជិបសារធាតុអីនៅក្នុងដៃខ្លះទេនៅពេលដែលយើងលូកចូលទៅក្នុងអាងវាច្បាស់ជា អាអ sure ាសាធាតជុំដៃយើងនឹងវាច្បាស់ជាលលាយចូលទៅក្នុងទឹកហើយអញ្ចឹងជិះវាងកាប៉ះបើដល់បកកងយើងប្រានេះទៅហើយទិញផ្សារទាំងកន្លែងលក់គ្រឿងចានឆ្នាំងអីនោះដុះយើងប្រៅវាដុះទៅវាស្រួលដែរប៉ុណ្ណឹងទេហើយនេះខ្ញុំចាំបង្ហាញសូឡានេះនេះគឺមួយទៀតនេះខ្សែរបស់វាខ្ញុំរត់ទៅចឹងហើយខ្ញុំយកវាទៅដាក់នៅចំភ្លឺបកកុលនេះអាហ្នឹងពូលខាងសូឡា ហើយវីររត់នេះវាសាក់នេះអីកំពង់សាក់ថ្មឲ្យលូតភ្លើងនេះវាកំពង់សាក់ថ្មតម្លៃវាមួយ20ដុល្លារតែវាស្រួលដែរវាអត់សូវច្នៃទៅលើភ្លើងមកមុខទៀតពីខ្ញុំប្រើពីអាងខ្ញុំពីខ្ញុំប្រើពីអរគុណវីដេអូនេះមានមានប៉ុណ្្នឹងទេហើយខ្ញុំនឹងបង្ហាញនៅវីដេអូក្រោយក្រោយទៀតអរគុណច្រើនណាជួយ subscribe channel ផងដើម្បីទទួលបានវីដេអូថ្មីថ្មីបន្តទៀត